ាត់តែអ្នកសួរថាកូនកូនឯងកើតមកចំប៉ាអ្នកក្រយើងតែកូនឯងតូចចិត្តអត់ខ្ញុំថាខ្ញុំអត់ទេបើយើងមិនព្រមជួយឲ្យខ្លួនឯងខ្លាចទៅជាមនុស្សថ្មីដែលអាប់ដេតខ្លួនឯងឲ្យគ្រួសារយើងល្អតិចតួចគឺយើងបានយើងតូចចិត្តបានយើងខុសពេលដែលខ្ញុំនៅក្មេងហូបបាយជាមួយនឹងពួកគាត់ទាំងពីរនាក់គាត់តែអ្នកសួរថាកូនកូនឯងកើតមកចំប៉ាអ្នកក្រយើងតែកូនឯងតូចចិត្តអត់ខ្ញុំថាខ្ញុំអត់ទេខ្ញុំតូចចិត្តទេចំណុចហ្នឹងពួកអីខ្ញុំបានពួកគាត់បើខាត់ខ្ញុំមកគឺល្អអញ្ចឹងអ្វីដែលតូចចិត្តបំផុតបើយើងមិនព្រមជួយឲ្យខ្លួនឯងខ្លាចទៅជាមនុស្សថ្មីដែលអាប់ដេតខ្លួនឯងឲ្យគ្រួសារយើងល្អតិចតួចគឺយើងបានយើងតូចចិត្តបានយើងខុសគឺពួកគាត់អត់ខុសអញ្ចឹងខ្ញុំឆ្លើយក្រោយបំផុតគឺម៉ាក់ខ្ញុំបានឃើញខ្ញុំដល់ហើយបាទ